ជំរាបសួរដូចជាសួស្តីពុកម៉ែបងប្អូនថ្ងៃនេះវិលមកជួបខ្ញុំទៀតហើយណាវិលសានេះហាគឺថាវិលនៅលើម៉ូតូតែម្ដងបងប្អូនអើយម្នាក់ម្នាក់គឺថាអៀនកាមេរ៉ាដល់កអើយធ្វើដូចខ្លួនឯងស្អាតចឹងណាឆ្ងល់អត់ពុកម៉ែបងប្អូនថាខ្ញុំមកជិះហ្នឹងចេញដំណើរទៅណាគឺថាជាំពេលថ្ងៃឡើងពងតែក្តៅឆេះឆួលតែម្ដងណាក្តៅឆេះឆួលយ៉ាងណាក៏ដោយក៏មិនភ្លេចលើកដៃពីរជាសញ្ញាដែរចាតែប្រចាំតកអើយអាថតអីក៏ដោយក៏ធ្វើដៃពីរខ្វិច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 នឹងដែរហើយថ្ងៃនេះគឺថាចេញដំណើរទៅថតហ្នឹងណាពុកម៉ែបងប្អូននិយាយទៅឲ្យថ្ងៃសៅរ៍ថ្ងៃអាទិត្យអីហ្នឹងណាតែពេលតណេគឺថាចេញដំណើរទៅថតហើយហើយតែគេទៅថតហ្នឹងគឺថាខ្ញុំបាន vlog មួយគេដែរអើយណែទេសភាពនៅខាងក្រោយផ្ទះខ្ញុំឯអែមដែរហ្នឹងណាបងប្អូនអើយចង់និយាយថាពេលថ្ងៃណា stress អីអញ្ចឹងណាជិះតែមកខ្សែបន្តិចគឺថាបានខ្យល់ធម្មជាតិហើយជាមួយនឹងលីលិកលីលិកវាស្រែវាស្រូវអីអញ្ចឹងណាសភាពមិញហ្នឹងគឺថាមើលមកតិចភ្នែកដល់ពេលមកមើលមុខឯងវិញគឺថាបាត់តិចភ្នែកអស់លេងទៅជាខ្វាក់ភ្នែកវិញមិនទេនេះថ្ងៃនេះគឺថាបាត់តួម្នាក់ទៀតហើយបងប្អូនអើយគឺថាទៅថតតែ2នាក់ទេនិយាយទៅគូបែប2នាក់2នាក់អីអញ្ចឹងណាដោយសារអីគឺថាម្នាក់ទៀតគេអត់បានមកថតទេហើយឥឡូវនេះគឺថាយើងចាប់ផ្ដើមធ្វើដំណើរមកដល់កន្លែងថតហើយបងប្អូនអើយគ្រាន់តែមកដល់ភ្លេមគឺថាចាប់ផ្ដើមធ្វើដំណើរដើរទៅសារអីគឺថាច្រកចូលហ្នឹងគឺជិះម៉ូតូចកកើតទេសារអីគឺនៅលើស្រែគេធ្វើខ្ទមអញ្ចឹងណាហើយបើថាជិះអត់បានទេអញ្ចឹងទៅគឺយើងមានតែចេញដំណើរដើរទៅហើយបើថាថតកន្លែងអញ្ចឹងអញ្ចឹងអីគូខ្ញុំមុខមិនសូវរីកទេបងប្អូនអើយដោយសារអីគឺថាអត់មានកន្លែងស្ទូចត្រីអញ្ចឹងទៅគឺគាត់មុខមិនមិនរីក ទោះតែមានកន្លែងណាមានទឹកបានគាត់មុខហេឥឡូវនេះកុំឲ្យសៅមងមងសៅយូរគឺថាយើងចាប់ផ្ដើមធ្វើដំណើរដើរទៅនិយាយពីថាយួរទៅហ្នឹងណាបងប្អូនអើយមើលពីចង្ងាយពីកន្លែងផ្លូវទៅកន្លែងថតដូចចិត្តទេណែដល់ពេលដើរទៅចុកស្មាយកតែមែនទេសារអីយើងកាន់របស់ធ្ងន់អញ្ចឹងទៅដើរទៅហើយចង្ងាយឆ្ងាយដែរយូរដែរហ្នឹងណាបងប្អូនអើយឆ្ងាយមែនតើហ្មងប្រវែងហ្នឹងខ្ញុំមើលពីផ្លូវអត់សូវឆ្ងាយទេដល់ពេលដើរមកឡើងចុកចកេះណែសាហាវណាសិតតែចុកចកេះយូរអណ្ដៃណាចុកចកេះពេលដើរមកហ្នឹងគឺថាឃើញសត្វអីគេទេពុកម៉ែបងប្អូនណាស្គាល់កុំភ្លេច comment ម្នាក់មួយផងចានិយាយពីថាឲ្យឡើងអញ៉ៃពេញទឹកតែម្ដងម៉ែបងប្អូនស្គាល់ថាហ្នឹងអីគេអត់បើថាស្គាល់កុំភ្លេច comment ប្រាប់ខ្ញុំម្នាក់មួយផងណា ចេញមកទៅធ្វើម្ដេចមករូបអូនជាកូនស្រីអ្នកប្រាសាទមានឈ្មោះប្រឡងជាប់ក្នុង ហ្នឹងថតកន្លែងហ្នឹងអង្កស្ទេ ថាកុំឲ្យតែឃើញកន្លែងណាស្អាតតែឃើញកន្លែងណាស្អាតទៅគឺថាចូលតួភ្លាមភ្លាមតែម្ដងតែមិញទៅគឺថាដឹងហើយចូលតួភ្លាមភ្លាមតែម្ដងអត់ចាំឲ្យគេថានាងចូលតួបន្តិចអីណានិយាយទៅគឺមនុស្សមានដងសិល្បៈតាំងពីកំណើតតែយើងមកដល់ភ្លាមចាគឺថារឿងដ៏សំខាន់បន្ទាប់មកគឺយើងចាប់ផ្ដើមរៀបចំតុកតួអីអញ្ចឹងណាដោយសារអីគឺថាយើងត្រូវការថតនឹងអានឹងអញ្ចឹងទៅគឺត្រូវតែរៀបនេះគឺថាមកពីនេះអបសក់ខ្លាំងមែនតើហ្មងណាព្រោះអីអត់បានមណាគេចែបងប្អូនឆ្ងល់អត់ថាមកដល់នេះគឺថាចេញកៅអៅផ្សេងពេលជិះតាមម៉ូតូចេញកៅអៅផ្សេងសារអីគឺខ្ញុំខ្ជិលពាក់កៅអៅនេះមកសារអីខ្លាចអជិះមកក្តៅខូចស្បែកដល់សខ្ចីរបស់ខ្ញុំអីអញ្ចឹងណាអូយសិតតែសខ្ចីឈរចិត្តក្បីក្បីសជាងសោះហ្នឹងឥឡូវនេះគឺថាចូលដល់វគ្គរក្សាថតម្ដងហើយដោយសារអីគឺថាខ្ញុំថតហើយហើយអញ្ចឹងទៅគឺត្រូវរក្សាថតម្ដងហើយមិនបាច់និយាយទេឲ្យតែពេលរក្សាថតគ្មានបានសាច់ការជាវីដេអូអីទេបងប្អូនអើយ ថតមួយម៉ាត់ទៅសោយទៅមួយម៉ាត់ទៅសោយទៅតូត admin រៀងក្តៅក្រហាយបន្តិចទៅបានគេថតត្រូវទៅឥឡូវចូលមកវគ្គទៀតហើយចាគេថាដល់ពងទេកោនៅនិយាយទៅគឺថាទុពៅណាបងប្អូនអើយ admin នៅពៅតួណាពៅមកតហឹងតែម្ដងតែតួមួយមួយគ្មានបានប្រយោជន៍អីទេថតមកវីដេអូសោយថតមកវីដេអូសោយមើលតែខ្ញុំថតទៅគឺថាដឹងហើយថារក្សាថតលើកណាមិនសោយចាស់គឺមិនមែនរក្សាទេចាគឺថាមិនបានអីក៏សោចបានតិចទៅ បើថាមិនសើចក៏ឆ្លក់បានតិចទៅនិយាយពីថាអូយសាហាវសាហាវណាស់ក្រុមខ្ញុំនេះហ៎ទេកូនបន្ទាប់ពីស្វាពីថតហើយចាគឺថាគូខ្ញុំមួយរក្សាហ្នឹងតូយោតូយោតែម្ដងខ្ញុំមិនសូវចេះញ៉ាំទេបងប្អូនអើយពងទេកូននោះចេះញ៉ាំតាក្នុងវីដេអូសំដែងហ្នឹងតែបើជីវិតពិតអត់ចេះញ៉ាំទេអត់ចេះញ៉ាំកូនវាចេះញ៉ាំតាលឿងលឿងដឹងថាកើតអីញ៉ាំទៅសង្ស័យតែមួយម៉ាត់បកាច់ត្រឹលត្រឹលអញ្ចឹងបានវាមិនចេះញ៉ាំសោះហើយមើលគូខ្ញុំញ៉ាំអីគូថាឡើងតនោងហ្មងសាកញ៉ាំមើលខ្ញុំសាកញ៉ាំមើលបើមិនក្អួតហ្មងមានអីចាគូខ្ញុំញ៉ាំតំណងដែរតានៅថ្ងៃគាត់ដកពួកខ្ញុំចេញថតខ្លួនឯងតាបន្ទាប់ពីយើងថតហើយហើយគឺថាយើងចាប់ផ្ដើមអង្គុយសមាអីតិចបន្តួចចឹងណាបងប្អូនអើយដោយសារអីគឺថាដឹងហើយគូខ្ញុំគាត់រវល់ទៅណាគឺថាទៅសួយត្រីហ្នឹងហើយហើយមីខ្ញុំនេះគឺថារៀបចំប្រដាប់ប្រដាអីអស់ហើយនៅនៅឡើយតាគូខ្ញុំមកគឺថាទៅតែម្ដងហើយកន្លែងតាអង្គុយហ្នឹងនិយាយទៅគឺអង្គុយនេះអង្គុយអាំងថ្ងៃហ្មងធ្វើដូចខ្លួនឯងស្រីស្អាតចឹងមកអង្គុយអាំងថ្ងៃហ្នឹងណាចាមុខឲ្យឡើងខ្មៅប្រភេទណា នៅអាំងថ្ងៃទៀតឥឡូវនេះគឺថាចាប់ផ្ដើមរៀបចំចេញដំណើរទៅវិញហើយសារអីឮសលេងគូខ្ញុំមកហើយចឹងទៅតាមមិនទៅតន់គាត់ទេដឹងគាត់ចេហើយតែបើយើងចាំគាត់អត់អីទេណាបងប្អូនអើយតាគាត់ធ្វើឲ្យគាត់ចាំតិចដឹងតែចេហើយឥឡូវនេះគឺថាយើងចាប់ផ្ដើមដើរត្រឡប់ទៅវិញហើយបងប្អូនអើយអញ្ចឹងទៅគឺវីដេអូយើងមានប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនដែលបានចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយ share ម្នាក់មួយផងណាពុកម៉ែបងប្អូន bye bye.